អ្នកប្រាជ្ញដែលសិក្សាអំពីរឿងហ្នឹងគេបានសរសេរជាភាសាអង់គ្លេសថា significance ខ្លឹមសារ by placing point O far offshore ដែលវៀតណាមដាក់ចំណុច O នៅឆ្ងាយពីដែនឆ្នេរគោករបស់ខ្លួន on the Tochou Polarvine line នៅក្នុងបន្ទាត់ខាងមុខនៃកោះកញ្ចក់សេះនិងកោះអាចសេះវៀតណាមទទួលជោគជ័យវៀតណាម successfully រុញណាបន្ទាត់មូលដ្ឋានឲ្យទៅឆ្ងាយចូលក្នុងសមុទ្រដែលធ្វើឲ្យយួន far away from the main land coast expanding its potential sea claim គឺធ្វើឲ្យយួនអាចនឹងច្បាមយកដែនសមុទ្របានឆ្ងាយហើយវែងណានៅក្នុងមាត្រា3វាតាក់ទងនឹងខ្សែបន្ទាត់ Bridge ដែលមានអ្នកសួរនេះគឺអាបន្ទាត់ក្រហមនេះអូខេដែលកើតឡើងនៅឆ្នាំ1939នៅក្នុងមាត្រា3ដដែលវាតាក់ទងនឹងបន្ទាត់ Bridge អូខេមិនមែនត្រីទេកូនណាយើងទៅសេព្រីបជើងរស្រអីព្រីវីយេស្អីចឹងណាកូនណាអូខេលីនលឿនឆៃនេះអូខេនៅក្នុងមាត្រា3ដដែលនេះវាតាក់ទងនឹងបន្ទាត់ Bridge ដែលបារាំងគូសឡើងនៅឆ្នាំ39ដោយទេសាភិបាល Bridge បន្ទាត់នេះនៅក្នុងមាត្រា3នៃកិច្ចព្រមព្រៀងបង្កើតដែនទឹកប្រវត្តិសាស្ត្រខែកក្កដាថ្ងៃទី7ឆ្នាំ1982ចុះហត្ថលេខារវាងហ៊ុនសែននិងវៀនកូថតណាមានចំណុចដែលតាក់ទងនឹងផ្លូវច្បាប់កោះណាកោះភាគីទាំងពីរគឺកម្ពុជាពេលនោះហ៊ុនសែនហើយនិងវៀតណាមពេលនោះគឺវៀនកូថតបានព្រមព្រៀងប្រើបន្ទាត់ Bridge ដើម្បីចែកកម្មសិទ្ធិកោះមានន័យថាកោះទាំងឡាយណានៅខាងនេះជាកោះរបស់យួនហើយកោះទាំងឡាយណានៅខាងនេះជាកោះរបស់កម្ពុជានេះគឺជានិយមន័យដែលគេព្រមនៅក្នុងមាត្រា3នៃកិច្ចព្រមព្រៀងបង្កើតដែនទឹកប្រវត្តិសាស្ត្រណាបានសេចក្តីថាកោះទាំងឡាយណានៅខាងជើងបន្ទាត់នេះជារបស់កម្ពុជាកោះទាំងឡាយណានៅខាងត្បូងបន្ទាត់នេះជារបស់វៀតណាមចំណែកសមុទ្រវិញបន្ទាត់ Bridge ណាគឺវៀតណាមមិនទទួលស្គាល់ណា The agreement explicitly rejects គឺបដិសេធមិនទទួលស្គាល់បន្ទាត់ Bridge line as maritime boundary វៀតណាមនៅពេលហ៊ុនសែនញ៉េណាវៀតណាមប្រទេសឯងនៅក្នុងមាត្រា3គឺបន្ទាត់ Bridge ជាបន្ទាត់បែងចែកកម្មសិទ្ធិកោះក៏ប៉ុន្តែវៀតណាមបដិសេធមិនទទួលស្គាល់ថាជាបន្ទាត់បែងចែកដែនទឹកទេណាដល់ចំណុចនេះបន្ទាត់ក្រហមនេះបើកោះណានៅខាងជើងជាកោះរបស់កម្ពុជាបើកោះណានៅខាងត្បូងជាកោះរបស់វៀតណាមគ្រាន់តែយកបន្ទាត់ក្រហមនេះបែងចែកកម្មសិទ្ធិកោះតែយួនបដិសេធមិនទទួលស្គាល់ថាជាការបែងចែកដែនខណ្ឌសីមាសមុទ្រទេនេះក្នុងមាត្រា3ណាវៀតណាមប្រាប់ថាព្រំដែនសមុទ្រណាព្រំដែនសមុទ្រនឹងត្រូវចរចាគ្នាទៅអនាគតតែ